ចាយអូនមកចាយមកចាយអីបងមកទៀតអូយអីចុះបើយើងរឹងមាំហេតុអីដែរបណ្ដាលឲ្យពីចឹងរឹងមាំហើយតែពីខាងព្រៀមទុកតាមខាងពីលោកស្រីនេះសឹកសឹកពីមើងមើងអ្នកណាដឹងមកខំឯងកំឡុងមើលប្រៃសារុញឯងត្រឡប់ត្រឡិនទុកខាងទុកខាងទុកលោកបានទៅថ្ងៃទីថ្ងៃនេះទៅមានតើអូនទីក្រុមម្នាក់ទេណាមានតើមានចង់មានមួយមានពីរគ្រប់ពេលវេលាអូនជាមួយទីក្រុមគឺជាបេះដូងគឺជាស្រាបំផាត់គឺជាដៃជើងគឺជាកែវផ្លែជាទូរបស់បងឯងអូនចាំអូយវាហាក់មានការចៃកម្លែងណាណាឡូបងមកគាត់ទៅម្នាក់គាត់ចាI'm sorry.
Thank you.
ចឹងទេដល់ណាគាត់ទៅលោកស្រីធំគាត់បញ្ជាឲ្យខ្ញុំទៅប្រមូលការប្រាក់គ្រួសារកូនបងប្អូនរបស់គាត់អំជិះខ្ញុំអត់បានលើធ្វើការជាមួយបងឯងហ្នឹងទៅទាលុយគេយើងគូណាតបាយទាលុយគេទៅឈោយំមើលតាពាក់លុយគេមិនដាក់អរិទ្ធបតហានឹងខ្ញុំមិនសូវការទុកប៉ុណ្ណោះទេបាទអត់តែអ្វីតែខ្ញុំនឹងទៅចិត្តបងកាត់រឿងគេលោកប៉ុន្តែបងឯងមិនដឹងទេស្ទើរតែគុំនៅវិលទាំងអស់អរិទ្ធបតខ្ញុំជួបលោកស្រីគុំណាបាទគាត់តែជាគាត់តែតែប្រមាថគាត់តែតែវាខ្ញុំគាត់តែតែរំលឹកពីបងឯងរបស់ខ្ញុំយកគុំនិយាយរហូតបងហើយបាទបងតែបងឯងស្គាល់បងឯងរបស់ខ្ញុំច្បាស់ដែរទេអូអូបាក់លុយថ្ងៃបាក់លុយថ្ងៃបើសិនជាបងឯងស្គាល់បងឯងខ្ញុំច្បាស់តាំងពីគាត់ទៅរួមបងឯងរបស់ខ្ញុំជាមនុស្សស្រីម្នាក់ដែលគួរឲ្យស្អប់ខ្ពើមដូចតែសម្ដីលោកស្រីធំគាត់ទៀងចឹងមែនទេនិយាយរួមមកតែលោកប្រុសអ្នកណាក៏ស្រឡាញ់ពេញចិត្តដែរស្អប់តាមពីកញ្ចក់ស្ថិតថ្ងៃនឹងមួយដែរបងឯងរបស់ខ្ញុំគួរឲ្យស្រឡាញ់យ៉ាងម៉េចទៅអ្នកបំរើមែនតែក៏ម្យ៉ាងឲ្យស្រីគ្រប់លក្ខលកណាស់ព្រៀបបាននឹងប្រគួតក្នុងភ្នត់ទៅណាម៉ូណាលោកគូគេកោតសរសើរតែអ្នកក៏ប្រាប់អពុកលោកប្រុសឯងជឿម្ដាយលោកប្រុសឯងល្អពេកទៅសុំលោកសុំទឹកដីស្នេហាដល់ដៃលោកប្រុសឯងអត់ព្រមចាប់ខំណាចាប់ខំចិត្តជីវិតរបស់ខ្ញុំបានមកនេះតែមិនមានការចិត្តពីការប្រំព្រៀងទាំងសងខាងទេខ្ញុំឃើញបាក់ទេអូដៃចូលក្នុងទុកមកអាចចិត្តពីការបង្ខំចិត្តពីខំខ្ញុំទៅចិត្តចង់បានជីវិតរបស់ខ្ញុំជួបពីការប្រមាថចឹងទេបងអើនឹងនេះគេដាក់តើថៃនឹងនៅតាមលោកអមគាត់អត់ឆ្លាញ់ទៅឆ្លាញ់ថៃក៏ប្រុសឯងចាក់បានពីគេដាក់នឹងវាក្រៅបាហាវាបន្តែក៏ពេលជាយ៉ាងណាក៏ឲ្យចុះបាទបងអើបងខ្ញុំអត់បងជីវិតហើយបងមិនជឿអពុករបស់ខ្ញុំគាត់ឆ្លាញ់ខ្ញុំបន្តែអពុករបស់ខ្ញុំគាត់មានការងារទៅគាត់ធ្វើគាត់ស្ទើរតែកំចង់បាននៅក្នុងផ្ទះផងអត់មានពេលវេលាគ្រប់គ្រាន់ដើម្បីការពារខ្ញុំទេព្រោះចុះខ្ញុំឈ្មោះជាកូនសត្វឯងបងឯងសម្រាប់បំលាក់ក្នុងការប្រព្រឹត្តរបស់ខ្ញុំរាល់ថ្ងៃនេះអើខុសអីពីអ្នកបម្រើតែថ្ងៃទៅក្នុងពីទៅលោកប្រុសឯងមិនត្រូវកូនចិត្តទេតែតូចចិត្តខ្ញុំតែបានត្រូវបងហើយបងឯងមានបញ្ហាអីដែរទេខ្ញុំនិយាយតាមបាត់ថាម៉ែខ្ញុំថោកចឹងមកទៅតែលោកប្រុសឯងល្អថ្លៃថ្លូតែម៉ែខ្ញុំថោកដែរហើយបងឯងដល់ម៉េចម៉ែខ្ញុំអោខ្ញុំតែឡើងថោកអីម៉ែខ្ញុំនឹងក៏តូចចិត្តថោកគាត់ទៅសុំទឹកណោតដល់គាត់លីតានរត់ទៅវិញអាចទៅចូលតែកាត់តែគូឯងដល់ពេលទឹកហើយគាត់សុំទឹកណោតតាមគុំសុំអោនំនឹងទឹកណោតផែមអែមឡើងមានអីទៅគួនមួយទឹកណោតតាមគុំហ្នឹងមានអីបាទនេះខោតាមណោតខ្ញុំរាវឃើញមុខខ្ញុំដូចតាមណោតទេខ្ញុំដើរទៅណាមកណាគេហៅថាអាដើមស្នោតបើគាត់អវ័យអវ័យទៅកូនកំណោតទាំងហីខ្ញុំសួរទៅបងឯងមានតែយកទៅទៅអមៀនតែទៅនិយាយថាប្រទេសខាងខ្ញុំឯងទេខ្ញុំអត់ប្រាប់អ្នកណាទេប្រាប់តែលោកប្រុសមួយទេកាត់
ចិត្តកាត់ផ្លូវទៅក៏បាត់ប្របាក់ចិត្តទេខ្ញុំនៅនេះបាក់ចិត្តដែរអូបងអើយបងអើយពេលដែលខ្ញុំកំពុងតែប្របាក់ចិត្តខ្ញុំកំពុងតែបង្ហូរទឹកខ្នែកបាត់តែពេលសុំបងអើយនិយាយចឹងខ្ញុំពុតសម្លាញ់អត់បានទេបងអើយខ្ញុំឲ្យលោកប្រុសនឹងសบายចិត្តខ្លះទៅកុំឲ្យជុំទេខ្ញុំអរគុណដែលបងអើយចេះលួងចិត្តខ្ញុំតែអរបងអើយទោះបីជាបងអើយរឹកទឹកចិត្តខ្ញុំយ៉ាងណាក៏ដោយបាត់តែពេលនេះលោកស្រីធំក៏អត់ខ្ញុំទឹកមានការប្រាក់ពីកូនបងប្អូនរបស់គាត់ប៉ុន្តែខ្ញុំទីប្រាក់មិនបានមើលទៅក៏សឹងតែជួបគាត់តែប្រហែលជាមិនអាចគេផុតពីអាជាស្រីទៅទេត្រូវគាត់ទៀតណាត្រូវគាត់ទៀតណាតែគិតវិញគាត់ក៏មិនខើតអញ្ចឹងខ្ញុំប្រយ័ត្នជួបគាត់សឹងណាបងណាបាទទៅចុះលោកប្រុសទៅចុះអូអត់ណាស់តាអានិតគាត់ថ្ងៃណាក៏ឲ្យទឹកម៉េងថ្ងៃណាក៏ទឹកម៉េងវាដំណាក់គូដាក់ទឹកម៉េងទៅទៅណាស់មកណាស់ពីហៅថាអាដាមណោអីម៉េងខ្ញុំដល់អានិតបានថ្ងៃទៀតហីណាបានទឹកណោតាមពុកនឹងដែរថ្ងៃទៀតគាត់ទៅខ្ញុំឃើញសម្រាប់ទឹកភ្នែកប្រទេសកម្ពុជាហើយព្រោះតែអាការៈរៀបសូត្រតែសម្រាប់